បាទថ្ងៃនេះដែរយើងមកស្ដាប់រឿងពូចយគ្រូទាយ2500 Free Wi-Fi កុំឲ្យស៊ីពេលវេលាយូរយើងចូលមកស្ដាប់ទាំងអស់គ្នា កាលពីព្រេងណណៃមានអ្នកតានោះមួយឈ្មោះចយតែពីខាក្រោយមកគាត់បង្កើតអាជីពមួយគឺគ្រូទាយលក់បានមួយឆ្នាំមានអ្នកមកទីមួយឈ្មោះថាអាសិកហើយគ្រូទាយបានទាយអាសិកឃើញអាសិកពូកែវាយបាល់ពេកគ្រូទាយក៏ហៅឈ្មោះក្រៅវាថាអាពូកែ ហើយអាសិចខឹងគ្រូទាយទាយថាវាពូកែវាយបាល់ពេកអាសិចក៏បានយកដៃទៅដល់គ្រូទាយហើយគ្រូទាយខឹងពេកក៏បានឲ្យកូនចៅយកដំបងទៅវាយអាសិចហើយអាសិចក៏បានជិះម៉ូតូរត់ទៅផ្ទះវិញយ៉ាងលឿនសូមអរគុណអឺហើយសូមជួយ Subscribe អ្នកមួយផងហើយពេលខ្ញុំផុសវីដេអូទៅនឹងលោតចូលទូរស័ព្ទពុកម៉ែបងប្អូនអ្នកទាំងអស់គ្នា ការពេជ្រសំលេងពេជ្រជាកម្មវិធីប្រឡងជ្រើសរើសតារាចម្រៀងប្រចាំឆ្នាំរបស់ប៉ាកាពេជ្រវីដេអូបេក្ខជនបេក្ខនារីទាំងអស់មានសិទ្ធិចូលរួមប្រឡងចាប់ពីអាយុ6ឆ្នាំដល់35ឆ្នាំជ័យលាភីទទួលបានពានរង្វាន់និងប្រាក់លើកទឹកចិត្តក្លាយជាតារាចម្រៀងប្រចាំប៉ាកាពេជ្រវីដេអូចាប់ផ្ដើមទទួលពាក្យពីថ្ងៃជូនដំណឹងនេះតទៅព័ត៌មានបន្ថែមសូមទំនាក់ទំនងតាមទូរស័ព្ទលេខ096 338 24 26និង097 655 16 86។